ការជីកកាយយករ៉ាយមាសដោយខុសច្បាប់នៅភ្នំលុងស្រុករវៀងខេត្តព្រះវិហារបង្កការបំផ្លាញធនធានធម្មជាតិយ៉ាងធំធេងការជីកកាយយករ៉ាយមាសដោយខុសច្បាប់កំពុងកើតឡើងគ្មានការគ្រប់គ្រងនៅក្នុងតំបន់ភ្នំលុងពីសំណាក់មេឈ្មួញមួយចំនួនដែលគេស្គាល់ថាជាមេឈ្មួញចាស់វស្សានៅទីនោះរួមមាន1ឈ្មោះកេន2ឈ្មោះម៉ៅ3ឈ្មោះជេក4ឈ្មោះធា5ឈ្មោះព្រីត្រូវបានគេរាយការណ៍ថាកំពុងធ្វើអាជីវកម្មយករ៉ាយមាសស្ថិតនៅក្រៅច្បាប់និងគ្មានការអនុញ្ញាតពីរាជរដ្ឋាភិបាលទេរូបភាពថ្មីបានបង្ហាញពីស្ថានភាពជាក់ស្ដែងនៃការជីកដីយ៉ាងជ្រៅដែលក្រុមមេឈ្មួញឈ្មោះខាងលើនេះបានប្រើឧបករណ៍ជីកកកាយដោយគ្មានវិធានការការពារបរិស្ថានឬសុវត្ថិភាពសម្រាប់កម្មករនោះទេតំបន់ជីកទាំងនោះបានបំផ្លាញដីធ្លីប្រព័ន្ធឫសរុក្ខជាតិនិងបណ្ដាលឲ្យមានហានិភ័យដល់បរិស្ថានធម្មជាតិនានាដូចជាការបាត់បង់ព្រៃឈើនិងធនធានដីការបំផ្លាញជីវៈចម្រុះនិងសត្វព្រៃបណ្ដាលឲ្យមានការរអិលដីនិងគ្រោះថ្នាក់ធម្មជាតិផ្សេងការបំពុលទឹកនិងដីដោយសារកាកសំណល់គីមីចម្រាញ់យករ៉ាយសកម្មភាពទាំងនេះធ្វើឲ្យមានការខូចខាតដល់ធនធានជាតិរយៈពេលវែងនិងប៉ះពាល់ដល់សេដ្ឋកិច្ចឧស្សាហកម្មទេសចរណ៍ក្នុងតំបន់ទាក់ទិននឹងករណីខាងលើនេះយើងបានសូមទំនាក់ទំនងតាម Telegram ទៅលោកសុនច័ន្ទរក្សាប្រធានមន្ត្រីរាយនិងធម្មពលខេត្តព្រះវិហារដែរប៉ុន្តែมันមានចម្លើយឆ្លើយតបមកវិញនោះទេបន្ទាប់មកយើងបានបង្វែរសំណួរសួរទៅលោកមឿនសុភេទប្រធានមន្ត្រីបរិស្ថានខេត្តព្រះវិហារតាមប្រព័ន្ធ Telegram ផងដែរលោកមឿនសុភេទបានឆ្លើយតបថាអរគុណចំពោះព័ត៌មាននេះខ្ញុំនឹងចាត់ឲ្យមន្ត្រីរបស់ខ្ញុំចុះទៅត្រួតពិនិត្យមើលបើនៅក្នុងដែនការពារហើយគ្មានច្បាប់ខ្ញុំនឹងចាត់វិធានការតាមផ្លូវច្បាប់បើសិនជាមិនស្ថិតក្នុងដែនការពារទេបងគួរតែបង្វែរសំណួរនេះសួរទៅប្រធានមន្ត្រីរាយនិងធម្មពលខេត្តវិញយើងខ្ញុំទាំងអស់គ្នាជាប្រជាពលរដ្ឋដែលស្រឡាញ់ធនធានធម្មជាតិដ៏មហាសាលនេះសូមអំពាវនាវដល់អាជ្ញាធរគ្រប់លំដាប់ថ្នាក់ដែលមានសមត្ថកិច្ចដូចជាក្រសួងបរិស្ថានក្រសួងរាយនិងធម្មពលជាពិសេសអាជ្ញាធរមូលដ្ឋានដើម្បីចាត់វិធានការជាបន្ទាន់ឲ្យផ្អាកការជីកកកាយដោយខុសច្បាប់និងបើកការស៊ើបអង្កេតដោយទទួលខុសត្រូវចំពោះក្រុមឈ្មួញពាក់ព័ន្ធពង្រឹងការគ្រប់គ្រងធនធានធម្មជាតិនិងអនុវត្តច្បាប់ឲ្យបានតឹងរ៉ឹងបំផុតយើងគួរតែរួមគ្នាពង្រឹងការចាំបាច់ក្នុងការការពារធនធានធម្មជាតិដើម្បីឲ្យបរិស្ថាននៅស្អាតនិងមានចីរភាពសម្រាប់ជំនាន់ក្រោយ